สมัยสมมติว่าบ้องมินเลยเหยียดำเมินเลยขึ้นมาแหวอย่าท่าเลยนึกจังใช้เลยยมไอ้ลายเตอร์โดมไหมเหยียดถ่วงอ่ะบ้องยมได้กันเลยจบคืนเต้ก็ร้องมาไปยมช่องติงไอตัวเองจังงั้นนะยมมินจะหน่วยการยมตีมวยตีปีก็ช่วยแรงช่วยมันเด็กเอาแต่งอ้อนนั่งดาตามเพลิงเหมือนนั่งยมสังเกตคืนทาชกายมอนเตียในขนมศกภูมินั่นคือมีสเปียบสกอมสแกนคลังแมนแตนโดยในห้อยบันยมสำหรับจัดทายมจังติงอังกอได้ละอ้อจำนวน5 กิโลให้นั่งสกโกโอซิลีจำนวน3 กิโลติงนั่นคือดับใบโยตไอผูกกอดห้องจำเรียบซัวบองจำเรียบซัวบ้าบองอัตโตบองยมสมรมคานเปบองติดบานอัตโตบองไม่เป็นบองยมจังซัวบองทาตามาดมนี้มีเจียมาร์จีช้อปปิ้งมอลล์หรือก็จีบซาตุ่มเนิบอัตโตบองหนึ่งนี่มีซอฟพิมพ์เป็นนะบ้องหนึ่งขนมผมมีแต่ไหลลวกจับหวยทอมดานะกันไลจับหิ้งชื่อกันไลเอาไว้เถอะบ้องเฮ้บ้องจับหิ้งใส่ก็จับหวยจับหวยบ้ากันไลกันลวกไปเจนเบอร์สก็คือเตะปลายเทสายใจนึงจังบานในท่ามาดอชนามปีปอนมาไพ่ปรามแต่หายไปเชื่อจนระบายเยอะในแต่เมียนประกอบมุกระบอบบัดในเตี้ยแต่บ้าบ้องให้ขนมผมตามจนระบอบใช่ก็ถอไอ้เมียลวกจังให้บองไอ้สู้จำไรไม่บอกไอ้ตั้มมันได้หนังแบบเล็กนายนอนพลุนในบองสกอลยมมาปิดพนมเปิงแต่บองล้าวกูบ่มน้องพันยมนั่งคือยมไปเพียซาจมูกหนึ่งดำแพะเยียระบอกยมทำมานี้คือกรงหนึ่งติงได้ทั่วเตี้ยลำหายจำนวนปีใบหัดตาปันตาได้ซาแต่เคยในสักดานโปลและขั้นในการโรนในระบอบประเจจนเตสเพียมโบกจมูกหนึ่งปาริธานเมื่อเติมมีเพียบสกัดดมโรมานีโดยชนะหายขยมก็ไปเพียซาจมูกหนึ่งดำแพะเยียระบอกขยมสำหรับติงได้มวยจมเฮียงพุ่มดำใบสนะในแต่มาดองบองอุ้ยลิงติงดองมาจะเฮียงพุ่มจังบ้องยัยหัวเตยยมให้หนึ่งดำแพะเยียระบอกยมคือเชี่ยมนุษย์ดำเมียนเตสนะวิสัยเวนช่างจังให้ปุกขยมโจจัดเฟื่อไว้เดลเล่ฮะบองบ้าให้เจ้าบอกไงถ้าhọ tốt cha hội họ tin ấyบอกไงจังเธอซาแต่เดิมไหมเตะบองยมก่อนแต่จังไปเชียติงก็ได้ละจิงเกบอมพอดนั่งจำนวน5 กิโลให้นั่งสกูเชียสกูโอซิลี3 กิโลนั่งปันตายยมวีออดดังติงนั่งกับหลายน้าแม่จังให้บัญญัติมาซัวบองนั่งโอ้ยบองสมเชียติงติงตึงบ่อยนั่งภูมินั่งเมียนลวดใส่กูโอซิลีไอ้นะไอ้บอกบอกไอ้เมียนสกูทอมด้านนั่งให้บอกไอ้แต่สู้họเชียติงvậyจะไล่ดูบอกไอ้นั่งเนี่ยภูมิเก่าดัดตึกเลยไอ้แบบติงจะตัวโฮมไหมเตะบองได้ซาแต่ยมดาตามเพลิงเหมือนนั่งยมสังเกตคืนทาชกายมอนเตียในขนมศกภูมินั่นคือมีสเปียบสกอมสแกนคลังแมนแตนโดยในห้อยบันยมสำหรับจัดทายมจังติงอังกอได้ละอ้อจำนวน5 กิโลให้นั่งสกูโอซิลีจำนวน3 กิโลติงนั่นคือดับใบโยแต่ไอปุกกอดโฮบน่าแค่โฮบกายมอนเตียหัวไปบ้องจมูกซัดสะดับซาเสตะกอนให้บอกให้họใส่โกโอสลีใส่สั้นไปดังไอ้เบี้ยบอกไงบอกแต่ใส่ทอมมาได้ก็ไปซีได้บ้องให้นักสะดับซาสัตไอ้สมบัติยมดับแต่ข้างโปนยมดอมดองอย่าเสดแฉฮะโอ้บ้านยี่ทำไมvậyนะแต่ขังแฉให้ยมมีแต่ภาษาสัตว์โฮมใส่เต้โอ้ยแต่ซาแต่เปียแบบนี้ยมได้ยังไงเวียโกรธเกลียดให้เวียจังไอ้ท่าทัวร์ยมสล็อตมองอ่ะยมโย่ท่าเปียซาเหมือนเนื้อยังจังยี่จมูกซัดยังจังทัวร์มากับบ้านปนใต้สมัยยมจีบมันเลยแต่ไม่อดดามกับเตะมีการพันยมอัตอนละออนหลายเต้อะไรบ่อยนั่นหนังสั้นนั่นยมตีบเอานั่งไงบ้าเอาคนเฉินนั่นนะบ้องบ้าไอ้บ้องไอ้ไตรสันก็ไอ้บ้องไอ้หัวนักนงนักตึกเนาะโอ้ทวนบ้องก่อแพมกับโลสังแพมกับโลได้ซาแต่ยมอัตตุมลวบรอดดองคือมีแอสซิสแตนต์สำหรับช่วยวันจังนะยมแต่ดังทางแต่งน5 กิโลนั่งวิทย์มวนหรือกระสาเต้จะมาไงเสดาวมาปอนจำเพียนมาปอนไม้แค่ก็5 กิโลทั้งด้วยมวนจังบักใดจูนการ์ดานั่งก็มีมาเส้นจำนวนได้บ้องยมมันนึกสมานท่าในดับบอลสโตรกสไลด์แบบนี้มีกระจับแพ็คเคสอาร์อย่างนั้นซะเอาคนเฉินนั่นนะบ้องจังยมส้มทั่วการตัวเลยไอ้บ้องแต่มาดองนั่นนะบ้องบ้านี่บ้องไอ้แค่นึงบ้องอันนี้คือจีนเนี่ยแบบบ้านแอสซิสแตนต์สำหรับทั่วการตัวเลยบ้องให้ยมตะบ้ากับมาอยู่อามีนไอ้แบบเต้บ้องก่อนแต่เตะตรงตามเลยตู้ซับตามอีเมลนั่งเต้ก่อนนั่งทั่วการอะไรมิทติ้งเดทสำหรับทั่วการเดโพซิตตัวนั่งรีเทิร์นเนอร์ไว้เด็กขยมบ้านเต็งบีบ้องนั่งจุ่มเปะบ้องคือตัวนั่งขนมต่างอ๋อไอ้แค่อะไรไอ้แค่ดิโพยนี่บ้านในฐานเจ๊บ้อง
ជំនួយការផាន់ខ្ញុំគាត់នឹងធ្វើការណាត់បងហើយបញ្ជាក់ថ្ងៃដែលត្រូវជួបជាមួយបងហើយនឹងពិភាក្សាទូទាត់ជាមួយនឹងអ្វីដែលខ្ញុំបានទិញពីបងគាត់នឹងរៀបចំនីតិវិធីនៅក្នុងការទូទាត់ជាលុយជាសាច់ប្រាក់ជាសាច់ជូនទៅបងនេះអង្គចំនួន5គីឡូនិងសាច់ចំនួន2-3គីឡូផាន់បងហ្នឹងណា អូយបងឲ្យអង្គទៅប្រហែលគីឡូបងញ៉ៃញ៉ៃបើបងឲ្យលុយឲ្យហើយលើទៅ បងអាចសង្កេតមើលតាមរយៈរូបរាងខាងក្រៅរបស់ខ្ញុំរូបរាងខាងក្រៅរបស់ខ្ញុំគឺបង្ហាញថាខ្ញុំគឺជាចង្កោមមនុស្សនៅក្នុងភាពមានបានជាមនុស្សអ្នកមានអញ្ចឹងបានន័យថាខ្ញុំអត់ដាក់លុយជាប់ខ្លួនទេបើសិនជាខ្ញុំដាក់លុយជាប់ខ្លួនក៏មាន assistant ផងខ្ញុំជំនួយការក្នុងការកាន់លុយហើយបើសិនជាកាន់លុយក៏លុយនោះទៀតសោតក៏មិនមែនជាប្រភេទលុយរាយដែរគឺជាប្រភេទលុយដុំអញ្ចឹងបើសិនជាខ្ញុំកាន់លុយយកមកឲ្យបងក៏បងអត់មានលុយអាប់ឲ្យខ្ញុំដែរ ចុះឥឡូវចេះទៅបងឯងបាញ់ QR ក៏បានដែរខ្ញុំមាន QR តា ការបាញ់ទូទាត់តាម QR code វាលុះត្រាតែ account បងហើយនិង account ខ្ញុំជាប្រភេទ account ដូចគ្នាប៉ុន្តែដោយសារតែ account របស់ខ្ញុំជាប្រភេទ account business បានន័យថាក្នុងមួយ transaction ឬក៏ one transaction វាមានតម្លៃចាប់ពី 10000 1000 100,000ឡើងទៅបានខ្ញុំអាចធ្វើការទូទាត់លុយជូនបងបានបងយល់ទេ ហើយបងហើយចុះឥឡូវ assistant បងឯងនៅណា assistant របស់ខ្ញុំគឺនៅស្រុកក្រៅ ហើយគ្នាសពក្រៅដល់ខ្ញុំជិះយន្តហោះទៅយកតម្លៃអង្គ3-4គីឡូហ្នឹង អត់ទេបងកុំឲ្យបងពិបាកមានសម្ពាធបងគ្រាន់តែតាក់ទងគាត់ទៅគាត់នឹងអារែងថ្ងៃហើយបងកុំពិបាក ហើយគាត់មកវិញកាលចុះបង ខ្ញុំអត់ដឹងដែរហ្នឹងបើគាត់នៅកំពង់ holiday នៅស្រុកក្រៅហ្នឹង ឥឡូវញ៉ៃញ៉ៃហ៎បងទៅឥឡូវបងឯងយកទៅសិនណាចាំមើលបងឯងដើរកាន់ហ្នឹងឬក៏បងឯងនៅក្បែរហ្នឹងឃើញចាំសងលុយជាលុយខ្ញុំក្រៅឬក៏ឲ្យជាអង្គសាច់មកវិញក៏បានដែរបងតើ អូខេបងអញ្ចឹងឥឡូវចេះចាត់ទុកថាអង្គហើយនឹងសាច់ទាំងអស់ហ្នឹងគឺខ្ញុំ loan ពីបងឯងចុះអញ្ចឹងចាំខ្ញុំចាត់ចែងឲ្យ assistant ទី2ផងខ្ញុំធ្វើការ return back all the stuff that I borrow from you អូខេ អីគេបងញ៉ៃញ៉ៃមែន ខ្ញុំនឹងចាត់ចែង assistant ទី2ឲ្យគេធ្វើការទូទាត់សងត្រឡប់មកវិញនៅអ្វីដែលខ្ញុំបានជពាក់បងហ៎បង ហើយមិនថាទិញមិនថាសងថាជាពាក់ទៅបងនៅចាំបាច់អាឡុនអារែងអាស្អីញ៉ៃញ៉ៃ ដោយសារតែបងរស់នៅជាមួយនឹងភាពសាមញ្ញយូរពេកអញ្ចឹងហើយការអភិវឌ្ឍនៃការនិយាយស្ដីនិងការទូទាត់ផ្សេងៗគឺជាអភិវឌ្ឍឯបងអញ្ចឹងបងគួរតែរៀនទម្លាប់ខ្លួនឲ្យហើយណាបងឥឡូវអត់អីទេដោយសារតែបងមានទឹកចិត្តទៅហើយអញ្ចឹងខ្ញុំមានតែពាក្យថាអរគុណណាបងបាទអរគុណច្រើនមែនតើសម្រាប់ការសហការបងបាទអរគុណជម្រាបលាបង បាទ ជាស្រ័យបងបងឯងមានលុយរាយ 100000 រៀលទេបង មានតាបងមិនវិញ និយាយទៅវារៀងអស់សំណាញ់បន្តិចដែរបងចាខ្ញុំជិះមកមិញហ្នឹងណាខ្ញុំឃើញពូម៉ូតូដប់គាត់អង្គុយលើម៉ូតូហ្នឹងណាហើយគាត់អត់មានការងារធ្វើហើយខ្ញុំនេះវាមានចិត្តអាណិតគាត់ចង់ជូនលុយជូនកាក់គាត់ខ្លះហ្នឹងណាគាត់ថាមិនចង់ថាយើងជូនលុយគាត់ទាំងដងស្រួលចឹងពេកទេខ្លាចយូរទៅគាត់ទម្លាប់ចឹងណាអញ្ចឹងក៏ប្រើប្រាស់សេវាកម្មម៉ូតូរបស់គាត់ហ្នឹងណា ចឹងបានន័យថាណៃហាមទៅដប់ជី ចាហ្នឹងហើយបង ជីដើរលេងក្នុងភូមិហ្នឹងមែន តែពិតទៅនិយាយឲ្យយល់ណាបងខ្ញុំមិនឲ្យគាត់ដឹកខ្ញុំទេខ្ញុំឲ្យគាត់ដឹកកាបូបខ្ញុំហ្នឹងណាហើយខ្ញុំរត់ត្រឹកតាមក្រោយទេ មិនទៅចម្លែកទេបងមិនជាប់ប៉ែនោះចម្លែកម្នាក់នេះចម្លែកទៀតមកណៃស្គាល់ប៉ែមួយពាក់ខោខ្មៅតនុយកាន់កាបូបមួយដើរក្នុងភូមិព្រឹកមិញហ្នឹងហ៎ទេ អូព្រឹកមិញមិនជួបប្តីខ្ញុំដែរអូ ប្តី ចាគាត់ជាអាដាមស្វាមីខ្ញុំហ្នឹងណា អញមកបាយប្តីប្រពន្ធនឹងចម្លែកប៉ុណ្ណឹងមកជួបម៉ែចម្លែកប៉ុណ្ណាទៅនិយាយថាឥឡូវនេះចង់ខ្ចីលុយខ្ញុំឲ្យឡើងទៅដូរមែន ចាហ្នឹងហើយបងដោយសារក្នុងកាបូបខ្ញុំវាអត់មានលុយរាយសោះហ្មងហ្នឹងណា ចុះមិញមិនដាក់លុយរាយតាមខ្លួនខ្លះហើយចុះបើដើរមកឆ្ងាយតាមស្រុកតាមភូមិត្រូវការទិញអីទូទាត់អីចឹងទៅមិនហី និយាយត្រង់ហ៎បងខ្ញុំមិនដែលកាន់លុយជាប់ខ្លួនទេកន្លងមកពេលខ្ញុំចង់ទិញអីទូទាត់អីអញ្ចឹងណាខ្ញុំមានជំនួយការខ្ញុំទី1ទី2គាត់ជួយអារែងជួយម៉ានិចឲ្យទាំងអស់ហ្នឹង ហើយចុះជំនួយការអញទៅណាអស់ទៅមិនបានឲ្យអញដើររហេតរហូតអីតែឯងចឹង ខ្ញុំឲ្យពួកគាត់សម្រាប់ holiday ណាមួយខ្ញុំចង់ដើរហើរសាមញ្ញដូចជាជនទូទៅអញ្ចឹងណាចង់ដើរមើលជីវភាពរបស់បងប្អូនប្រជាពលរដ្ឋក្នុងស្រុកភូមិ អានេះបងគ្រាន់តែប្រាប់ទេហើយមកដើរហើរតែឯងចឹងហើយស្លៀកពាក់ស្អាតបាតពាក់សិលរបស់មានតម្លៃមកដើរមើលជីវភាពជាជនទីមិនទាន់បានមើលជីវភាពជាជននេះចោលឃើញប្លន់យកខ្ទេចទៅ អូយមិនអីទេបងวันนี้ខ្ញុំគិតល្អធ្វើល្អអញ្ចឹងខ្ញុំជឿជាក់ថាខ្ញុំនឹងជួបរឿងល្អហើយបើខ្ញុំជួបរឿងអាក្រក់អញ្ចឹងមែនណាខ្ញុំចាត់ទុកថាថ្ងៃសោយរបស់ខ្ញុំចាស់អញ្ចឹងច្រើនខ្ញុំទៅផ្ទះវិញបើកដូរឈុតមួយឈុតពីរទៀតទៅព្រោះខ្ញុំគ្រឿងឈុតច្រើនណាស់ថ្ងៃនេះ
trong pẹ mà chết năm pinh á có đâu một ăn ọt đây ui giờ sớ nè ổn ánh đây pôn ổn ánh đôi kia món nè miền hai sa manh chân là o tiết chợ sao mẹ chỉ mua bông min lôi hỉ đậm mơn lôi không ai hả nào sống được phun bông mẹ đường ai tới biển o tới phần lắng là chăm tới giờ bông thì do ai cha ở con chợ bông nè một ôi ông con chợ bông hay chỉ mới nhom ai cái nè này nhom mà rèn tu toàn ai bông vinh nè cái kia này tu tuột lôi để nhom nè chay bị bông tới nhom ai cái nè này nhom còn son với nhỉ cha là ngay ui bông ngay nhom tha son tê nhom ở đây ban chay lôi cái từ mà chay bằng ai năng hành trong việc chơi che bịa năng tông mặt chăng á cha ông con này nè ba tê vậy thả pin nè đây bữa pôn kế nằng ca cây xây ở đây ngập hay ở mân son ai vậy lên bắt chắc lắm mà tết chia ấy hay có bị bảo tê lùi kia chài mà phó người kia một bọc anh phần nâng đấy cái nhà tam đổ này ấy tại vì nó cũng lên đỏ chân phê chứ đấy cái quả assistant nó bị lệch sau đó hai tiếng ngày nâng cái oi lấy tủ sạp tê ấy nên anh ăn vô và vô tới ban lấy kho bán à là linh một to tham ăn em đăng nè đấy em đăng cai cái vô mà son bữa anh tới bạc co món à cáp thấy đa là nè anh cũng cái đa cái hái khả nào mà nãy hãy mơ pin nè đây là pon nổ pe mà trôi trên anh bóng tha cho nước bong lùi và tọt máu nơi ban mà tết xông tha chăm bong lùi trong khai vinh đỏ pe trong khai anh mà dơ lối bắt ba từ đấy bắt ba thằng một pon tầm khán ra sao cho tiệt pin nè đây pon nó cả lấy của các anh vơi các bong món à ý ai cho đây mà pon ai có chẳng ray rút à soi kê chứ mà cọ cây đó nặng lắm nghe hãy mình chập ở đám khơi pin nè đây pon liệp pes ạt ba sầm đây pì rua từ đây sâu bạch tre hai sâu bò khéo vì sao ha anh mà ăn đam mê nhá mình chập ở đám khơi nhá anh chua tại tại con bậc cai bậc khôi kê à kê chân là o nè miên kê đau chui mình lư chui sát pin phun hay lôi kê lặng chai sân tật khả đê chai mà từng o phó người ấy kê mà chua tê hải nhá dắn ban đây khá hãy chua về hai mớ vì vậy tay cây khác hãy dạy cho anh gì mà cái phép anh tha kê tầm tinh tia tinh đây ấy nâng nâng hay cái tha trong tinh mà bẹ cả đá phun qua thứ tia làm hai kê tia à còn tập p cái trong tính ấy muối cái mình đừng vô đáy ba lôi phong cái sao tầm miên chỉ nuôi cá tới cái chăm tung toát áo nhá anh giảng tiếp chỉ nuôi cá cái mình nơi không ai sao đâu bật tê khéo hay pin nè ở đây bật phun nó tầm mau pi bật tê khéo nơi nâng tầm băng mà giá nó xông bay thành giấy không ai vậy mình sẽ ba phong vậy mà anh sao tờ on lấy anh sẽ làm tròn ban hãy chưa cái đây anh chưa nó nghĩ đập cốt ăn ngoặt cái bao con đang thôn tiền cáp hãy vô trở lo mũi kia ấy hãy mơ sờ bò tê anh mơ anh miên sẽ cái bao anh cro mẫn mẫn nè trong bao tết bao tết này anh không biết bao phòng này anh ta hãy chua mình toàn at mà nó hoaแต่ kê phòng bao quá xây ở cây ta hốiได้hãy chua bảy đăng hay to đại lôi ai bị luôn mày luôn này cáp tỏi về cho bạn được khơi tôi bón anh co tao mang cái lố mồi nhẹ nhảy với bọn anh oi lôi về hơi lợi tết nhomនឹងចាត់ចែង assistant ទី2ឲ្យគេធ្វើការទូទាត់សងត្រឡប់មកវិញនៅអ្វីដែលខ្ញុំបានជម្រាបបងហ៎បងនិយាយថាឥឡូវនេះចង់ខ្ចីលុយខ្ញុំឲ្យឡើងទៅនោះមែនចាហ្នឹងហើយបងដែលសាច់ក្នុងកាបូបខ្ញុំវាអត់មានលុយរាយសោះហ្មងហ្នឹងណាលេលើអាដាប់កត់ហាចេះគិតអីមន់ទាស្រុកណាស៊ីសាច់អង្គល្អហ្នឹងឆ្កែស្រុកភូមិយើងហ្នឹងឯងស៊ីសាច់គោអូស្ត្រាលីបើជីម៉ូតូដុំហ្នឹងអស់ហ្មងអស់ 100000 ណោះ 100000 ជីដល់រតនគិរីហើយកុំល្ងងពេកវាបោកក្បាលហ្នឹងយកទៅស៊ីខ្លួនឯងទេមែនណាអាហ្នឹងគេហៅថាបោកហើយអាល្ងង